បើបងប្អូនចាំពាក្យស្លោកចិញ្ចឹមមាន់នេះបានក្នុងរដូវស្លឹកឈើជ្រុះនិងរដូវរងាការចិញ្ចឹមមាន់របស់បងប្អូននឹងមានភាពងាយស្រួលណាស់មុននឹងស្ដាប់សូមចុចបេះដូងនិងតាមដាន follow ជាមុនសិនសូមស្ដាប់ដោយយកចិត្តទុកដាក់គន្លឹះសំខាន់មកដល់ហើយខ្ញីបូកជាមួយស្ករត្នោតហ្វូងមាន់ងាយស្រួលចិញ្ចឹមក្នុងរដូវរងាខ្ទឹមស្លីជាមួយស្រាអង្ករហ្វូងមាន់ស៊ីបានច្រើនពោះវៀនល្អខ្ញីបូកជាមួយម្សៅ baking soda ហ្វូងមាន់លូតលាស់លឿនបំផុតបើចាំមិនបានសូមសេវទុកមើលបន្តិចម្ដង ការចិញ្ចឹមមាន់ដោយប្រើខ្ទឹមសបងប្អូនប្រហែលជាគិតមិនដល់ពីអត្ថប្រយោជន៍របស់វាទេការចិញ្ចឹមមាន់ដោយខ្ទឹមសមានអត្ថប្រយោជន៍ជាច្រើនអ្វីដែលសំខាន់គឺរបៀបផ្សំគ្នាទើបអាចផ្ដល់គុណប្រយោជន៍ធំធេងខាងក្រោមនេះតាមរយៈវីដេអូនេះខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាបងប្អូនអើយសូមមេត្តាជួយចុចបេះដូងក្រហមនិងសញ្ញាបូកខាងស្ដាំរួចរក្សាទុកដើម្បីកុំឲ្យរកមិនឃើញនៅពេលត្រូវការប្រើប្រាស់ទី1ខ្ទឹមសបុកនិងរឹសអាចប្រឆាំងវីរុសព្យាបាលផ្ដាសាយបង្កើនការស៊ីចំណីនិងស្ដារសុខភាពឡើងវិញទី2ខ្ទឹមសបុកនិងស្ករព្យាបាលជំងឺលាកពោះវៀនរបស់មាន់រាគគ្រុសនិងរំលាយអាហារមិនល្អទី3ខ្ទឹមសបុកនិងម្រេចភ្នំអាចបណ្ដេញប៉ារ៉ាស៊ីតក្នុងខ្លួនធ្វើឲ្យមាន់ធាត់ធំនិងរឹងមាំទី4ខ្ទឹមសបុកនិងទឹកខ្មេះអាចសម្លាប់មេរោគនិងបំបត្តិការរលាកព្យាបាលជំងឺមាន់រាគរាគលឿងរាគបៃតងរាគឈាមនិងរាគលាមកដូចពេញប៉ោះ